នេះមកផ្សារ Target ម្ដងដោយសារតែទៅ HEB ហ្នឹងទៅទិញអីវ៉ាន់ដឹងតែច្រើនណាស់តែដល់ពេលលើកនេះពួកខ្ញុំបានមកទិញអីវ៉ាន់តិចតួចអញ្ចឹងណាបងប្អូនមិនតែក៏មកក៏ឃើញផ្លែឈើតាំងពីតែងូនកូននេះមកបងប្អូនចាស់ញ៉ាំតែផ្លែឈើទេបងប្អូនមិនតែពីច្រើនខ្ញុំញ៉ាំតែពេលព្រឹកអញ្ចឹងខ្ញុំធ្វើទឹកក្រឡុកញ៉ាំអីអញ្ចឹងណាបងប្អូនតែដាក់ទឹកកកដាក់អីទេយើងធ្វើជាប្រភេទផ្លែឈើសុទ្ធយើងក្រឡុកជាមួយនឹងទឹកដោះគោអីអញ្ចឹងទៅមើលថាប៉ាអែវិញអត់ចូលចិត្តទេប្តីទិញមកទុកចោលរហូតធ្វើហើយតែប្តីញ៉ាំប៉ាក្មេកញ៉ាំនឹងឯងដល់ពេលតំនឹងកូនក្រោយនេះញ៉ាំតែផ្លែឈើហើយចូលចិត្តញ៉ាំមកជូរហើយឲ្យមានបងប្អូនក៏សួរខ្ញុំថាកូនស្រីឬមួយក៏កូនប្រុសបើនិយាយទៅខ្ញុំផងរហូតបងប្អូនចាផងពីភេទកូនរហូតប៉ុន្តែគាត់ថាពេលខ្លះគាត់មើលអត់ឃើញគាត់មើលអត់ដល់គាត់ស្ដាប់អត់ដល់អីអញ្ចឹងណាចាខ្ញុំនេះតែមងូនកូនប្រុសបងប្អូនចាចុងក្រោយគេគឺបិទឡតែម្ដងចេះសំនាងដែរបងប្អូនអើយចាបានកូនប្រុសចុងក្រោយគេប៉ុន្តែបើសិនជាបានកូនស្រីក៏ខ្ញុំបិទឡដែរយកទៀតទេព្រោះអីយើងនៅអាមេរិកនេះយើងមានតែពីរនាក់ប្តីប្រពន្ធយើងត្រូវមើលតតល់គ្នាអីអញ្ចឹងណាបើនៅខ្មែរអូខេយ៉ាងហោចណាក៏មានញាតិចិត្តខាងឬក៏បងប្អូនជួយពលេចពោកើតយើងវិធូតែដល់ពេលនៅខាងប្រទេសអាមេរិកនេះបងប្អូនចាតែច្រើនកូនច្រើនពេកគឺវេទនាបន្តិចអញ្ចឹងហើយគឺកើតទេហើយត្រូវមកទិញអីវ៉ាន់ឲ្យរបស់ឲ្យណៃអូមីមើលសាប៊ូគាត់មើលឡេគាត់អីចឹងណាប៉ុន្តែដល់ពេលចូលមកមើលទៅតែនៅថាតែនៅតាម Amazon ធូរថ្លៃជាងច្រើនដូចសាប៊ូដូចឡេអីចឹងទៅនៅប្តីខ្ញុំក៏កំពុងតែមើលកំពុងតែរើសអីចឹងហើយខ្ញុំនេះបានមកទិញនំឲ្យណៃអូមីព្រោះអីគាត់ឲ្យតែចូលមកឃើញនំគាត់ហ្នឹងគឺស្រែកចំទៀលចង់ញ៉ាំហើយឲ្យចលប្រាប់គាត់មានប្រកូននេះឲ្យបាត់ជើងឲ្យជុះអីចឹងព្រោះអីប្រកូនតែងហើយប្រកូនកូនក្មេងទូចហ្នឹងតែក៏អត់ចូលជុះទេគាត់ខ្លាចតែមកដាក់បាច់គឺថាញ័រជើងមិនដឹងយ៉ាងម៉េចអាចុះខ្លួនសុខចិត្តជុះក្នុងខោប្រឡាក់គូតទេបងប្អូនចាយើងបរៀនឲ្យដាក់ជុះនោមប្រគុនជុះអីបើថានោមវិញបើសិនជាយើងអត់ស្លៀកដៃពើមួយថ្ងៃគឺគាត់ទប់ពីទប់មអែលផងឡងពោះឡងប៉ោងអត់នោមទេតើតដាក់ដៃពើប៉ាប់គឺថានោមបណ្ដោយបើបាត់ជើងវិញហ៎អត់មានន័យថាឲ្យដាក់ប្រគុនឲ្យដាក់អីគឺអត់ទេនៅក្នុងតែដៃពើនឹងឯងចូលមើលតែអីគេទៀតឲ្យបងប្អូនឲ្យតែមកកលែកលិចកលែកកាតអីចឹងបានរូបណៃអូមី2កំភ្លេអីចឹងទៅចាមកវិញឲ្យថាមកថាហ្គេតមកកលែងហាងកៅអូវាកលែងហ្នឹងវាមានលក់កៅអូលក់អីដែរបើទៅតាខាង HGB អត់សូវមានទេបើខាង Target ហ្នឹងមាន100មុខតែ100មុខមកលៀនមុខចាហើយប្តីខ្ញុំក៏ឃើញកៅនេះស្អាតស្អាតហើយធូរថ្លៃព្រោះអីអត់ទេខ្ញុំអត់សូវប្រើកៅថ្មឲ្យបងប្អូនចាប្រាតកៅជាប់រយទៀះយើងមានក្មេងអញ្ចឹងខ្លាចធ្លាក់ខ្លាចអីអញ្ចឹងសម្រាប់តកៅជាប់ហ្នឹងធ្លាក់កបិតតញឹកហ្នឹងចាសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំច្រើនខ្លាចនៅក្នុងការឡើងគីឡូមកសាក់បានជាមួយនឹងកាហ្វេខាឡាលីលីសម្រាប់កាហ្វេនេះញ៉ាំហើយជួយយើងបាត់ជើងបានទៀងទាត់ជួយសម្រក់ជាតិខ្លាញ់ជួយសម្រក់ខ្លាញ់ក្បាលពោះហើយជួយយើងក្បាលពោះយើងរៀបស្មារតីតែម្ដងជួយគីឡូយើងនៅថេឬមួយក៏គីឡូយើងអត់ឡើងតែម្ដងបងប្អូនចាអ្នកដែលគាត់ចូលចិត្តញ៉ាំច្រើនច្រើនអីមុននឹងចាអាហារពេលព្រឹកគឺយើងដាក់មកកែមកបងប្អូនចាមកកញ្ចប់ក៏បានពីរកញ្ចប់ក៏បានដែរសម្រាប់ខ្ញុំពេលដែលខ្ញុំអត់តន់តងួនណាបងប្អូនគឺខ្ញុំញ៉ាំជារៀងរាល់ព្រឹកតែឡូវតងួនណាគឺថារៀងឃ្លានដែរប៉ុន្តែយើងមិនអាចផឹកបានហីអញ្ចឹងណាឬមួយក៏បងបងចង់ស្រក់កាន់តែខ្លាំងអាចសាកបានជាមួយនឹងចហួយចាអឺ Jessica ហើយនឹងកាហ្វេហ្នឹងទៅញ៉ាំជារៀងរាល់ថ្ងៃទៅដឹងទៅស្រក់តែម្ដងឬមួយក៏ចង់បានជាមួយនឹងផលិតផលផ្សេងៗគឺថាមានគ្រប់មុខតែម្ដងណាបងប្អូនតែខ្ញុំក៏ទិញកៅហើយទិញចាននេះទៀតព្រោះអីកៅហើយចានហ្នឹងមួ
យតែ50សេនេះបងប្អូនចាគាត់ថាអូឈប់ទិញកែវអូឈប់ទិញនៅផ្សារអាស៊ីហើយចានេះនោះគាត់ទិញមកផ្សារកែវវិញធូរថ្លៃជាងគាត់កំពុងតែរើសមើលផ្ទះទៀតឯនេះព្រោះអីគាត់ថាផ្ទះនេះបីហើយតម្លៃឡើងធូរហើយដល់ពេលទិញនៅផ្សារអាស៊ីឡើងថ្លៃដល់ពេលហើយនិយាយទៅខ្ញុំប្រាប់គាត់រហូតតែបងគាត់ទិញនៅផ្សារអាកែងតែរបស់វារៀងល្អជាងមកទិញនៅផ្សារអាស៊ីភាគច្រើនវាឆាប់ខូចវាឆាប់អលាត់ថ្នាំអីអញ្ចឹងណាបងប្អូនហើយតម្លៃថ្លៃជាងនៅផ្សារកែងទៀតហើយទិញភួយនេះឲ្យនេះណាប្រអីនេះណាឥឡូវនឹងគេដេកបែកបន្ទប់ឯងបងប្អូនឲ្យគេចង់ទៅខ្លួនឯងទាំងពីគេនិយាយមួយពួកម៉ាក់ពួកភឿនគេនឹងមកគេថាគាត់នឹងដេកបែកបន្ទប់ឯងបងប្អូនមិនតែយូរយូរឆ្លៀតមកយើងម្ដងដែរអញ្ចឹងនេះរើសមើលហាក់ហ៊ានទិញពណ៌សឲ្យគាត់ទេប្រអីក្មេងនឹងស្រាប់បាយឲ្យខ្ញុំស្រឡាញ់ពណ៌នេះយទៅពណ៌ហ្នឹងដូចថាមើលទៅវាមិនសូវប្រឡាក់ប្រឡាក់ក៏មិនសូវដឹងអីចឹងពណ៌បែបប្រភេទអញ្ចឹងណាហើយមកឃើញរូបនេះដោយសារតែទងន់ពេលបងប្អូននេះលាត់ឆ្វាច់ចាកំពិតទៅសពតមួយហើយនឹងអាវផ្សេងសំពេលនេះចូលមកដល់កន្លែងកឹតលុយបងប្អូនចាអីវ៉ាន់អត់ទិញច្រើនទេព្រោះទិញតែប៉ុណ្្នឹងមកហ្នឹងត្រូវទិញផ្លែឈើហើយថាមកទិញអារបស់ដាក់ស្កល់បិជាញោមបងប្អូនមិនតែរត់ឃើញសោះអត់មានអញ្ចឹងគឺអត់បដហើយ